ស្តីអ្នកនរអគ្នាថ្ងៃនេះខ្ញុំមកអោយអ្នកនរអគ្នាស្គាល់ការរបស់ប្រទីពុះនេះគឺប្រទីពុះក្រៃឬក៏ប្រទីរំបែងនិក្រេតប្រទីអណ្ដាតម្ដាយក្មេកអីចឹងអ្នកនរអគ្នាហើយសម្រាប់ប្រទីនេះដែរគឺអាសាជិះផ្កាមែនទែនសម្រាប់មកផៅនឹងបើកន្លែងផ្សេងផ្សេងទូស្អាតខ្ញុំដាក់ស្អាតក៏ដែរចាំតែអត់អត់ខ្ញុំផ្កាទេគឺអត់ផងខ្ញុំផ្កាណាតែប្រទីនេះគឺខ្ញុំផ្កាយូរហើយអ្នកនរអគ្នាតែគាត់ថាមានហើយទៅវិញចឹងណាអញ្ចឹងឥឡូវកំពុងតឃើញផ្កាមកទៀតហើយអញ្ចឹងខ្ញុំទៅថតផ្កាឲ្យអ្នកនរអគ្នាស្គាល់ហើយក៏ឲ្យឃើញគឺស្អាតមែនតើបន្តហើយសម្រាប់ផ្កាវិញគឺដុសពីខាងក្រោមតែម្ដងអ្នកនរអគ្នាមិនមែនដុសនៅលើចុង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 ចេះចេះអីណាគឺអត់ទេគឺដុសពីក្រោមហ្មងតោះទៅមើលខ្ញុំបើកកាមេរ៉ាខ្លួនតិចពីក្នុងអ្នកនរអគ្នាស្អាតទេអ្នកនរអគ្នាថតតែគឺស្អាតទីនេះគឺខ្ញុំដាក់នៅមុខផ្ទះនៅខាងត្បូងដាក់នៅខៀនដបងអញ្ចឹងណានៅម្លប់ផេះត្រូវថ្ងៃវាថាជះពលូថ្ងៃមកអញ្ចឹងណាអញ្ចឹងអត់សឹកខ្មៅទេតែសម្រាប់ប្រទីបផៅហ្នឹងគឺចិនការចិនការខុសគេប្រទីផ្សេងផ្សេងទៀតអត់ចេះទេដាក់នៅកន្លែងផ្សេងគឺអត់ឃើញចេញពីវាថាផៅខ្លះគឺផ្កាផ្កាអញ្ចឹងណាផៅខ្លះគឺអត់អត់តែម្ដងនៅខ្លួនគេឃើញនៅដល់ផ្នែកស្អាតទេមិនខោដល់ក្រុមគឺបាត់នៅរូបរាងផ្កាទៅពេលសំមិញខ្ញុំបានថតវីដេអូតាក់ទងនឹងប្រទីនរបស់តែខ្ញុំមកបានមកមើលផៅនេះហើយអត់ចាប់អារម្មណ៍ទេអត់ចាប់អារម្មណ៍ថាចឹងផ្កាទៀតចឹងណាអញ្ចឹងឥឡូវខ្ញុំថតសារថ្មីតែម្ដងទៅដើម្បីឲ្យអ្នកនរអគ្នាឃើញផ្ការបស់ប្រទីននឹងចឹងណាតែតើនៅវីដេអូនេះគឺមានតែប៉ុណ្ណឹងឯងគ្រាន់តែចែកអំពីអ្នកស្គាល់អំពីប្រភេទប្រទាលពោះក្រាចដែលចាញ់ផ្កាមករូបរាងបែបហ្នឹងស្អាតនឹងឲ្យអ្នកនរអគ្នាអរគុណដែលបានតាមដានវីដេអូរបស់ខ្ញុំពីដើមដល់ចប់អរគុណជម្រាបលា